បាទសួស្តីបងប្អូនទាំងអស់គ្នានេះគឺជាខ្សែបាទនីឡុងសម្រាប់ធ្វើការកាត់ស្មៅបាទរបស់ Makita បាទដែលទើបចេញបងប្អូនទាំងអស់គ្នាណាគឺអែមមែនតើបងប្អូនទាំងអស់គ្នាខាងបាទថែសួនឬក៏ទិញម៉ាស៊ីនកាត់ស្មៅឬក៏ទិញម៉ូទ័រប្រើថ្មរបស់ Makita កាន់តែល្អណាបងប្អូនទាំងអស់គ្នាបាទអញ្ចឹងចំពោះខ្សែនេះដែរគឺបងប្អូនមើលណានេះគឺលេខកូដបាទ E.01769 បាទនឹងគឺជាលេខកូដរបស់ខ្សែបាទកាត់ស្មៅមួយហ្នឹងបាទហើយចំពោះមុខកាត់របស់វាគឺបាទ2មីលីម៉ែត្រហើយមកប្រអប់ហ្នឹងគឺបាទប្រវែង15មីលីម៉ែត្របងប្អូនអ្នកគ្នាបាទអញ្ចឹងភាសាអង់គ្លេសនេះដាក់ថា for lift line បាទថារៀងខ្សែមិនមែនបាទដូចខ្សែនីឡុងយើងធម្មតាទេគឺរៀងរបស់វាគឺបាទ4ជ្រុងដូចស្លឹកឈើអញ្ចឹងណា for lift line បាទបងប្អូនអ្នកគ្នាហើយនិមិត្តសញ្ញាហុកតិចនេះបាទថាខ្សែហ្នឹងកាត់ទៅវាអត់សូវលឺសំឡេងរំខានខ្លាំងឬខ្វក់ខ្វក់ខ្វក់អញ្ចឹងណាបងប្អូនអ្នកគ្នាបាទបន្តមកទៀតបើសិនជាយើងប្រើជាមួយនឹងផលិតផលប្រើថ្មរបស់ Makita បាទថាប្រើជាមួយនឹង motor ប្រើថ្មរបស់ Makita ដូចជា DUR 369 368បាទ365បាទ187 188 DUH 60 DUH 18ឬក៏ UH01G អញ្ចឹងណាបងប្អូនអ្នកគ្នាបាទទិញផលិតផល Makita ប្រើថ្មបងប្អូនប្រើជាមួយនឹងខ្សែនីឡុងហ្នឹងគឺបាទមានប្រសិទ្ធភាពល្អមែនតែនបាទថាយើងប្រើទៅ long life បងប្អូនអ្នកគ្នាណាបាទណាបងប្អូនអ្នកគ្នាបាទហើយអានេះគឺ made in France ទៀតបងប្អូនអ្នកគ្នាបាទ very nice ហ្មងអញ្ចឹងបងប្អូនអ្នកគ្នាដែលទិញផលិតផលប្រើថ្មរបស់ Makita ជាប្រភេទបាទថា motor កាត់ស្មៅណាស្ពាយកាត់ស្មៅបងប្អូនអ្នកគ្នាបាទអញ្ចឹងទិញអាហ្នឹងទៅបាទខ្សែនីឡុងនេះបាទរបស់ Makita អញ្ចឹងមើលរូបរាងបាទអញ្ចឹងនៅពេលដែលរូបរាងបែបហ្នឹងការកាត់របស់វាគឺល្អជាងបាទរូបរាងធម្មតារូបរាងមូលធម្មតាអត់សូវលឺសំឡេងខ្លាំងហើយបាទប្រើបានយូរហើយមាំណាបងប្អូនអ្នកគ្នាបាទហើយដល់ពេលដាច់ស្មៅនឹងគឺដាច់បានល្អជាងប្រភេទមូលណាបាទអញ្ចឹងអរគុណច្រើនបងប្អូនអ្នកគ្នាខ្ញុំចង់ share តែប៉ុណ្្នឹងទេបាទអរគុណច្រើនបាយបាយបងប្អូនអ្នកគ្នា